មេរៀនជីវិតទាំង10 1. ស្មោះត្រង់នឹងខ្លួនឯងកុំស្ដាប់សម្ដីអ្នកដទៃរហូតភ្លេចតម្លៃខ្លួនឯង 2. ដេញតាមហិច្ឆតារបស់ខ្លួន 3. គោរពអ្នកដទៃ 4. គិតវិជ្ជមានរក្សាទម្លាប់និងសកម្មភាពវិជ្ជមានទោះបីជាអ្នកស្ថិតនៅក្នុងគ្រាលំបាកក៏ដោយ 5. រៀនដឹងគុណផ្ដោតលើរឿងល្អនិងរៀនអរគុណគ្រប់យ៉ាងដែលចូលមកក្នុងជីវិតរបស់អ្នក 6. ថែរក្សាសុខភាពឲ្យតម្លៃទៅលើសុខភាពផ្លូវកាយនិងផ្លូវចិត្ត 7. រៀនពីកំហុសត្រូវចាំថាកំហុសគឺជាមេរៀនយកវាមកកែលម្អនិងអភិវឌ្ឍសមត្ថភាពរបស់អ្នកបន្ថែមទៀត 8. រៀបចំគោលដៅមានផែនការច្បាស់លាស់និងអាចកំណត់បានហើយបន្តវាឆ្ពោះទៅមុខរហូត 9. ស្វែងរកចំណេះដឹងបន្តរៀនសូត្រនិងពង្រីកចំណេះដឹងជានិច្ច 10. រៀនឲ្យទៀនឬចែករំលែកតម្លៃជីវិត 1. មុនស្លាប់ជាខ្មោចសាងប្រយោជន៍ដល់សង្គមគុណធម៌ល្អតូចធំទៅសន្សំទុកឲ្យហើយ 2. កាយស្អុយស្លាប់សូន្យទៅគេឈ្មោះនៅមិនខ្សែឡើយគុណធម៌ល្អនេះហើយជាចម្លើយស្លាប់ដូចរស់ 3. ប្តីប្រពន្ធកុំត្រជាក់សអាក្រក់ល្អសួរនាំឲ្យដឹងកុំចេះតែស្ដាប់តាមពាក្យអ្នកដទៃអុចអាត 4. អ្នកមើលឃើញផ្នែកណាមួយនៃជីវិតរបស់គេអ្នកមិនអាចវិនិច្ឆ័យលើជីវិតរបស់គេទាំងមូលបាននោះទេរៀនផ្ដល់ក្តីស្រឡាញ់រៀនប្រើប្រាជ្ញាពិចារណាកុំវាយតម្លៃតាមការកាត់ស្មានពីខ្ញុំយុនកំហេងស្ដាប់ច្រើនកើនចំណេះ